ហើយបិទផ្លូវទូស្ពានដែលខូចគឺបិទចោលមកហើយឡានគេទៅឲ្យខ្លងទៅឡានគេតាមផ្លូវចោលយន្តម្លែងមកចាំច្បាយខែមុនមកឥឡូវហើយល្អគាត់ល្អ